រណៈមេដាជីវិតកំសត់ត្រូវគេធ្វើបាបវាយដំច្រំធាក់គ្មានត្រាប្រណីតែគ្មានអ្នកដឹងនោះទេថាជីវិតនាងកុលកេសីជាម្ដាយឈឺចាប់ខ្លាចផ្សាវេទនាក្រំគ្រាចិត្តជាងកូនទ្វេដងកាយយើងខ្លាចជាអ្នកមានទៅមានផ្ទះធំដូចសេដ្ឋីនោះម៉ែខ្ញុំស្អប់អាភាពក្រហ្នឹងណាសេដ្ឋីកដុំពីរគឺជាប្តីអញអញហៅប្តីអញត្រឡប់មកវិញអញដឹងតែកញ្ចៅនាងឯងនេះវាមានឲ្យទៀនតែនឹងប្តីគេនោះកសីបងមានរឿងចង់ប្រាប់អូនបងចង់យកកលីមកធ្វើជាប្រពន្ធបងម្នាក់ទៀតដោយសារតែបងយល់ថាអូនជាប្រពន្ធដើមបានជាបងមកសុំអូនមានកលីដែលស្រីរត់តាមប្រុសទុកឲ្យម៉ែវាងាប់នឹងផ្ទះម្នាក់ឯងហ្នឹងឯងនាងឯងល្មមបានកុំមកថាឲ្យប្រពន្ធអញនេះជាកូនបង្កើតរបស់លបងណាមិនមែនជាអ្នកបំរើដាច់ថ្លៃប្រពន្ធចង់របស់លបងទេទោះបីជាពុកធ្វើបាបម៉ែពួកម៉ែយំក៏កូនក៏មានថ្ងៃទុកម៉ែចោលដែរម៉ែណាណាម៉ែលើកូនអត់ម៉ែម៉ែនៅទីណានាងធ្វើបាបខ្ញុំខ្ញុំអាចទ្រាំបានតែនាងធ្វើបាបកូនខ្ញុំខ្ញុំត្រូវតែកាប់កូនខ្ញុំនាងចេះស្រឡាញ់កូនខ្ញុំក៏ចេះស្រឡាញ់កូនដូចគ្នាកូនរងីក្រមគ្រាវេទនាកន្លងខ្ញុំក៏តែសុំមកឲ្យមកធ្វើជាពុកល្អប្រាប់កូនអត់អីមកធ្វើមិនបានលោកបងវាកាន់តែផ្កើនតាក់លោកបងខ្លាំងទៅខ្លាំងទៅណានាងកសីនាងសីចង្រៃតោម៉ែអើយម៉ែអើយម្ដេចមិនស្រដីម៉ែឈឺរីងរៃទ្រាំនឹងពីងស្ដីដៀលចេឈឺចាប់ទាំងកាយដួងចិត្តឈឺរិតកានទ្វេពុកវងបំពេបាយរេដោយមុនតនហានាងឯងតបអញផងហេម៉ែម៉ែណាណាម៉ែកូននៅនឹកម៉ែកូនទៀតមើលម៉ែស្រឡាញ់កូនណាពុកគាត់បានសន្យាមួយកូនថាគាត់នឹងនៅមើលថែកូនហើយការពារកូនគាត់រដែរចង់ចេញទៅឯពុកពុទ្ធម៉ែអើយម៉ែអើយម្ដេចមិនស្រ